បង្ករឿងទៀតហើយស្ត្រីជនជាតិថៃ3នាក់ធ្វើសមាធិនៅមុខស្ថានទូតខ្មែរប្រចាំក្រុងបាងកកទាមទារប្រាសាទព្រះវិហាររាជធានីភ្នំពេញស្ត្រីជនជាតិថៃ3នាក់នៅព្រឹកថ្ងៃទី14មករា2015បានមកអង្គុយធ្វើសមាធិនិងដាក់ញត្តិនៅស្ថានទូតខ្មែរប្រចាំក្រុងបាងកកប្រយោជន៍ដើម្បីទាមទារប្រាសាទព្រះវិហារនិងដីជុំវិញតំបន់ប្រាសាទដែលពួកគេអះអាងថាជាទឹកដីរបស់ខ្លួន។នេះបញ្ជាក់តាមកិច្ចទំព័ររបស់អគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃដែលចេញផ្សាយនៅថ្ងៃទី14មករា2015អ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងមិនអាចសុំការអត្ថាធិប្បាយបានទេនៅរសៀលថ្ងៃទី14មករាដល់នេះដោយទរស័ព្ទរបស់លោកពុំមានអ្នកលើកទទួលបើតាមគេហទំព័រដដែលមកដល់ពេលនេះពុំមានមន្ត្រីស្ថានទូតខ្មែរណាម្នាក់ចេញមកទទួលញាតនោះទេប៉ុន្តែខាងមន្ត្រីស្ថានទូតបានស្នើឲ្យរដ្ឋាភិបាលថៃបើកការស៊ើបអង្កេតជាបន្តលើករណីនេះ